លោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងនីតិស្វែងយល់អំពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានាវេលាថ្ងៃនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការរៀបរាប់អំពីសន្តតិវង្សព្រះរាជាខ្មែរសម័យចិនឡា ព្រះបាទភវវរ្ម័នទី1ក្នុងសម័យនគរភ្នំព្រះរាជាទាំងឡាយនៃនគរភ្នំបានវៀតអំណាចគ្រប់គ្រងរបស់ខ្លួនលាតសន្ធឹងលើសមណរដ្ឋឬរដ្ឋចំណុះជាច្រើនក្នុងនោះមានទាំងចិនឡាដែនដីរបស់កម្ពុជាដែលហៅតាមភាសាចិនថាចិនឡាផងរដ្ឋចិនឡាប្រហែលជាចិនចង់និយាយថានគរក្រមួនសុទ្ធ ឬនគរសម្បូរឃុំលាតសន្ធឹងលើតំបន់ទន្លេមេគង្គត្រង់ចន្លោះប៉ាសេនៅខាងជើងក្រចេះនៅខាងត្បូងដែនដីភាគធំនៃទន្លេសេមូនក្នុងប្រទេសថៃសព្វថ្ងៃហើយចំណុចកណ្ដាលគឺវត្តភូតំបន់ចម្ប៉ាស័កប្រទេសឡាវសព្វថ្ងៃ រដ្ឋចេនឡាគ្រប់គ្រងដោយសន្តតិវង្សមួយដែលបានអះអាងថាជាប់ខ្សែរយៈពីការចងសម្ព័ន្ធរវាងអេសីកម្ពុស្វាយ៉ាមភូវៈនិងអប្សរាមេរាខ្សែខាងសូរវង្សនៅចុងសម័យនគរភ្នំដោយសារព្រះបាទរុទ្រវរ្ម័នបានធ្វើគុតគុណវរ្ម័នជាប្អូនដើម្បីដណ្ដើមរាជសោយនោះការបះបោចលាចលក៏កើតមានឡើងហើយចលាចលបះបោនេះ ក៏កាន់តែរីកធំឡើងព្រះបាទរុទ្រវរ្ម័នជាអ្នកដណ្ដើមរាជត្រូវបានធ្វើអត្តឃាតសម្លាប់ខ្លួនឯងឬក៏ដាក់រាជដែលគេមិនដឹងច្បាស់ប៉ុន្តែពេលនោះរាជបល្ល័ងនគរភ្នំត្រូវនៅទំនេរកម្លាំងបះបោបពួករបស់គុណវរ្ម័នបានវាយដណ្ដើមយកបានរាជធានីវេយធបុរៈ នៅឯសមន្តរដ្ឋចិនឡាឯនោះវិញក្រោយពីព្រះបាទវីរៈវរ្ម័នជាបិតាសុគតទៅព្រះអង្គម្ចាស់មួយអង្គព្រះនាមភវវរ្ម័នដែលត្រូវជាចៅរបស់ព្រះបាទរុទ្រវរ្ម័នដែលជាស្ដេចចុងក្រោយនៃអាណាចក្រភ្នំក៏ក្រោកឈរប្រឆាំងនឹងចលនាបះបោឡើងដោយមានជំនួយពីចត្រាសេនាជាប្អូនជីដូនមួយយ៉ាងក្លៀវក្លាផងភវវរ្ម័នបានវាយដណ្ដើមយកអាណាចក្រនគរភ្នំ ដែលជាមរតកជីតាខ្លួនគឺព្រះបាទរុទ្រវរ្ម័នមកវិញបានដោយព្រះអង្គបានវាយរុញច្រានបពុរបស់គុណវរ្ម័នឲ្យដកថយពីរាជធានីវេយធបុរៈទៅតាំងនៅភៀកខាងត្បូងគឺអង្គរបុរីស្រុកព្រៃកបាស់ក្នុងខេត្តតាកែវសព្វថ្ងៃនេះព្រះអង្គគ្រប់គ្រងបានដែនដីពីចន្លោះទន្លេមូនខាងជើងទន្លេសាបខាងត្បូងជួរភ្នំអាណាមខាងកើត ទៅទិសខាងលិចដល់ស្ទឹងព្រាជីនិងមង្គលបរិយដែលគេបានរកឃើញសិលាចារឹករបស់ព្រះអង្គក្រោយពីទទួលជ័យជំនះហើយព្រះបាទភវវរ្ម័នទ្រង់បានរៀបអភិសេកជាមួយនឹងក្សត្រីកម្ពុជារាជលក្ស្មីដែលស្លោកទី11នៃសិលាចារឹកបក្សីចាំក្រុងបានបញ្ជាក់ថាកូនចៅអេសីកម្ពុបានភ្ជាប់សូរវង្សខាងចិនឡានិងសោមវង្សខាងអាណាចក្រភ្នំ គឺព្រះបាទភវវរ្ម័ននេះហើយដែលបានប្ដូរឈ្មោះប្រទេសពីនគរភ្នំមកជាកម្ពុជាដែលយើងប្រើរហូតដល់សព្វថ្ងៃនេះព្រះអង្គទ្រង់បានសោយរាជ្យពីឆ្នាំ 550 ដល់ឆ្នាំ 600 នៃគ្រិស្តសករាជ ខ.ព្រះបាទមហេន្ទ្រវរ្ម័នក្រោយពីព្រះបាទភវវរ្ម័នសោយទីវង្គតទៅ
ចត្រាសេនាជីប្អូនក៏បានឡើងគ្រងរាជបន្តពីព្រះរាមដែលទ្រង់មានព្រះនាមក្នុងរាជថាមហិន្ទ្រវរ្ម័នព្រះបាទមហិន្ទ្រវរ្ម័នទ្រង់បានបន្តដំណើរពង្រីកអំណាចរបស់អាណាចក្រចេនឡាបន្តទៅទិសខាងលិចនិងទៅទិសខាងត្បូងទៀតហើយដើម្បីការពារព្រំដែនផ្នែកខាងកើតព្រះអង្គបានរឹតចំណងមិត្តភាពយ៉ាងជិតស្និទ្ធ លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីសន្តតិវង្សព្រះរាជាខ្មែរសម័យចេនឡាភាគទី1នៅសប្ដាក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ការរៀបរាប់អំពីសន្តតិវង្សព្រះរាជាខ្មែរសម័យចេនឡាបន្តទៅទៀតសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ